បាទជំរាបសួរបងប្អូនថ្ងៃនេះមានរបស់មកកែឆ្នៃទៀតហើយហើយមិនមែនថារបស់អីធម្មតាអីហ្នឹងទេបងប្អូនខ្ញុំមានអាឧបលើ speaker អានេះម៉ាក់ទៅថាម៉ាក់អីមួយខ្ញុំបានបិទទៅហ្នឹងហើយយើងមិនបាច់ទៅផ្សព្វផ្សាយឲ្យគេពួកគេអត់ដឹងរឿងយើងទេបាទខ្ញុំមានបាទខ្ញុំមានសល់តែញ៉េទៅថាញ៉េហ្នឹងវាខូចបាទខូចទៅខ្ញុំក៏នៅសល់មានអូបលើនេះ2បាទឥឡូវខ្ញុំគិតថានៅទុកចោលអញ្ចឹងវាប្រើប្រយោជន៍អីមិនបានមានតែចោលហើយនឹងចោលអញ្ចឹងខ្ញុំមកនឹកឃើញថាអេយើងមកកែដាក់អា Bluetooth ហ្នឹង Bluetooth ហ្នឹងសម្រាប់ចាក់ស្ដាប់បាទចាក់ស្ដាប់ហ្នឹងហើយឥឡូវអង្គុយគិតថាអឺត្រូវកែវាមិនបាទដាក់នេះចូលទៅហ្នឹងហើយមានអូបលើនេះមួយណាបងប្អូនណាហើយហ្នឹងអានេះBluetooth អញ្ចឹងអីយ៉ាងបាទអានេះវាប្រើប្រព័ន្ធ stereo បាទវា15វ៉ាត់ពូខ្ញុំមានអានេះច្រើនដែរណាទិញមកមានថ្លៃប៉ុន្មានទេបាទ15វ៉ាត់តែជាសំខាន់វាស៊ីភ្លើងដល់តាំងពី DC 8វ៉ាល់ទៅ24វ៉ាល់បងប្អូនតែនេះខ្ញុំគិតថាបើយើងប្រើតែថ្មបើយើងរៀបថ្មពួកអានេះឲ្យបាន12វ៉ាល់តែបញ្ហាអាគ្រឿងអាម៉ូឌូលដែលបញ្ចូលសាកថ្មហ្នឹងយើងអត់មាន12វ៉ុលវាមានតែពូអាប់អា5វ៉ុលបងប្អូននេះអានេះ5វ៉ុលហើយយើងចង់បញ្ចូលលឿនយើងធ្វើម៉េចបាទយើងតអានេះត្រង់គ្នាទាំងអស់ឲ្យតែបាន3.7វ៉ុលបានហើយតែគាត់ណាយើងយកអំពែវាច្រើនតិចណាស់ហើយយកអានេះដាក់ជាប់បញ្ចូលទៅតែឲ្យចាំយើងមកកែតម្លើងភ្លើងវិញបងប្អូនគឺអានេះយើងតម្លើងភ្លើងអានេះវិញអានេះភ្លើងចូលទៅវាភ្លើងចូល5វ៉ុលបងប្អូនតែចេញមកវិញចេញតាមនេះណាចេញមកខាងនេះ12វ៉ុលចូលខាងនេះ5វ៉ុលឬ3.7វ៉ុលក៏បានដែរតែចេញមក12វ៉ុលដើម្បីយើងយកភ្លើងមកបញ្ចូលនៅក្នុងអាម៉ូឌូលនេះជាភ្លើង12តែចាញ់ពីថ្មបាទចាញ់ពីថ្មលិធៀមនេះតា 3.7 វ៉ុលហ្នឹងហើយយើងធ្វើការបញ្ចូលថ្មតា5វ៉ុលទេហ្នឹងហើយបើថាយើងប្រើពួកថ្ម12វ៉ុលទៅហ្មងអាហ្នឹងយើងត្រូវការ adapter 12វ៉ុលទៅបញ្ចូលវាទៅអញ្ចឹងវាញ៉ែញ៉ាយច្រើនហើយបើយើងប្រើអានេះទៅតម្លើងភ្លើង12វ៉ុលមកយើងបញ្ចូលអានេះតា5វ៉ុលពួកអាដុំសាកទូរស័ព្ទយើងទូទៅហ្នឹងគឺយើងប្រើបានហ្មងបងប្អូនយើងបាច់ទៅរើប្រដាប់ចូលប្រដាប់សាកមកទៀតអញ្ចឹងណាយើងប្រើតានេះសាកក៏បានដែរណាបាទហើយសាកដកភ្លើងសាកមកញ៉ាំបងអូនដកភ្លើងហើយតែពេលណាមានថ្មភ្ជាប់អញ្ចឹងទៅវាមានភ្លើងក្រហមមកខាងអញ្ចឹងសម្រាប់តែថាវាតឿនឲ្យយើងដឹងថាឥឡូវកំពុងបញ្ចូលភ្លើងតែបើថាបញ្ចូលអញ្ចឹងទៅពេលវាខៀវឡើងអញ្ចឹងគឺមានន័យថាថ្មយើងពេញហើយអញ្ចឹងវាប្រដាប់តែកាក់ខ្លួនឯងយើងមិនបាច់ទៅបរំថាអឺវាពេញទៅវាធ្វើឲ្យថ្មហើមវាធ្វើឲ្យក្តៅវាធ្វើឲ្យប៉ះពាល់ខូចខាតឯនេះនោះមិនមែនទេគឺអានេះវាផ្ដាច់ខ្លួនឯងហ្មងពេលពេញវាឈប់បញ្ចូលខ្លួនឯងវាអញ្ចឹងណាវាងាយស្រួលបាទហើយទិញមកវាមានប្រហែលបាក់ទេថោកមួយហ្នឹងបាទប្រហែលជា2000រៀលយើងហ្នឹងបាទមានយល់របស់វាអត់ថ្លៃដែរអញ្ចឹងណាអានេះប្រហែលជា3000ជាង3000រៀលហ្នឹងបាទនឹងអាចថ្លៃតានេះអាចថ្លៃបន្តិចជាង10000បាទជាង10000រៀលដែរអានេះអាចថ្លៃបាទឥឡូវសាករៀនតិចបាទជាដំបូងខ្ញុំកាត់អានេះសិនសាកបាទកាត់សានេះយើងលើកប្រើហើយយើងមកតភ្ជាប់អាហ្នឹងហើយយើងជប់ប្រើហើយតែសិនយកមកសាកមើលតើវាលឺប៉ុណ្ណា
winner gap gap ho gap down ha ha វាអត់ប្រាប់វត្តបងប្អូនវាអត់ប្រាប់អត់ប្រាប់វាប្រាប់តែ8អូមបាទ8អូមនឹងអានេះខ្ញុំអត់ដឹងថាអូមហ្នឹងស្មើនឹងប្រមាណវត្តណាបាទនេះខ្ញុំអត់បានយល់ដឹងជ្រៅជ្រះខាងពួកហ្នឹងហ្នឹងហើយហើយបើកសំឡេងហ្នឹងសាខ្ញុំសាកបើកបើកអស់មកโอเคบงบนThank you.
់